ចា៎នាងខ្ញុំគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនិងនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាតាំងពីកែដើមទ្រង់រួចហ្វាហ្វាបង្អួតសាហាវចា៎តែតាបបកញ្ញាដែលបានតំណាងជាតិឲ្យកម្ពុជាក្នុងការប្រកួតលើឆាកអន្តរជាតិចា៎កាលពីឆ្នាំ 2018ប្រជាប្រិយភាពស្រិតស្រិតតែម្ដងមិនថាការងារសម្ដែងចារឿថតស្ពតផ្សេងផ្សេងចាយ៉ាងណាមិញបច្ចុប្បន្នហ្វាហ្វាជាតារាសម្ដែងនិងតារាបង្ហាញម៉ូតចាយ៉ាងមានប្រជាប្រិយភាពជាពិសេសមុខមាត់និងរូបសម្រស់នាងស្រស់ស្អាតលេចធ្លោចាខ្លាំងតែម្ដងចាហើយមរិយចុងក្រោយនេះនាងក៏តែងតែទទួលថតសម្អាងការ ចាដោយការស្លៀកឈុតកូនក្រមុំបែបប្រពៃណីចារឺរ៉ូបកូនក្រមុំនោះទេចាគឺសិតសឹងតែលេចធ្លោជាចាជាខ្លាំងចាជាស្ដែងថ្មីថ្មីនេះនាងបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលចាគ្រប់គ្នាលក្ខណៈតារារូបនេះនៅចាទៅកែសម្ផស្សពង្រីកដើមទ្រូងឲ្យធំជាងមុននឹងទទួលការចាប់អារម្មណ៍ពីសំណាក់មហាជន ចានឹងអ្នកគ្រប់គ្រងជាច្រើនផងដែរចាជាពិសេសរូបភាពថ្មីថ្មីដែលហ្វាហ្វាទើបតែបានបង្ហោះប៉ុន្មានម៉ោងនេះកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងចាក្នុងការស្លៀកឈុតពណ៌សចាបញ្ចេញរាងចង្កេះដល់តូចនឹងដើមទ្រូងត្រលុកត្រលុនគួរឲ្យខ្នាញ់ចាអមនឹងទេសភាពចាមាត់ទឹកផងនោះចារឹតតែធ្វើឲ្យហ្វាហ្វាតាក់ទាញថែមទៀតផងចា ចាត់បទព្រឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា